បងប្អូនដូចខ្ញុំនិយាយអញ្ចឹងអំភ្លីក៏រៀបត្រីក៏ស្ទូចសត្វក៏បាញ់ដែរហើយមានបងប្អូនមួយចំនួនក៏ថាអឺបាញ់ទៅចោះកូនវាបានណាចិញ្ចឹមបងប្អូនយើងកុំគិតដល់ថ្នាក់ហ្នឹងនរកអ្នកណាយើងមិនចុះអ្នកណាចុះហើយមួយទៀតបងប្អូនព្រោះអី page ខ្ញុំបាត់ចឹងទៅខ្ញុំវាបាក់ទឹកចិត្តដែរអញ្ចឹងហើយក៏សង្ឃឹមថាបងប្អូនជួយ share page ថ្មីនេះផងឲ្យវាបានអឺ follow ច្រើនតិចទៅអញ្ចឹងចាំយើងអឺធ្វើវីដេអូតាក់ទងទៅនឹងមេរៀនរបស់យើងទៀតអញ្ចឹងណាឥឡូវមានអីទេបងប្អូននេះដើរតែបាញ់សត្វស្ទូចតត្រីហ្នឹងបើ page យើងបាត់បាត់ទៅហើយយើងគ្មានអីធ្វើទៀតតែឥឡូវនេះមកផឹកកាហ្វេឥឡូវបាញ់សត្វបាញ់ទៅលក់ទៀតហើយនេះឥឡូវខ្ញុំបាញ់បងខ្ញុំថតឲ្យមើលនេះបងប្អូនអឺចាំមើលមើលហើយខ្ញុំកាន់ផងបាញ់ផងអាកាទេចាំពេលបើត្រូវចាំទៅរើសខ្ញុំថតឲ្យមើលឥឡូវនេះលក់ឥឡូវចាប់ផ្ដើមបាញ់ណា stop មួយសិនត្រូវហើយបងប្អូនអញ្ចឹងដើរទៅមើលទៅរើសនេះអឺអេម